រៀបសួរសួស្តីបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាពុកម៉ែបងប្អូនទាំងអស់គ្នាចា៎ឥឡូវនេះយើងបន្តវីដេអូទៀតហើយចា៎ឥឡូវនេះខ្ញុំអត់បានទៅរៀនវិញទេអ្នកទាំងអស់គ្នាចា៎ឥឡូវនេះកំពុងតឡើងលើភ្នំឡើងមកទេសភាពព្រៃលេងណាអ្នកទាំងអស់គ្នាចា៎ដាក់ដាលេងថាដកបលែដកអីអ្នកទាំងអស់គ្នាតឡើងអត់បានដកអីដើរមើលបលែទុកសិនហើយដើរមើលទេសភាពយើងតាមព្រៃភ្នំអ៊ូថ្មធំធំអ្នកទាំងអស់គ្នានេះនឹងផ្លូវឡើងលើភ្នំអ្នកអរគុណផ្លូវហើយផ្លូវឡើងរហូតមិនទាន់ឡើងដល់ពាក់កណ្ដាលចង្កេះផងអ្នកអរគុណហាត់មិនមកថ្ងៃនេះទីស្ភាពស្អាតអ្នកអរគុណបានភ្លៀងចង់ផងឃីបវឹកអ្នកអរគុណសំបីតាមផ្លូវអ្នកអរគុណនេះសត្វតែថ្មជីកជនជាអីម្បាក់ណាអ្នកអរគុណណាខ្លះអត់ធ្វើដល់អីទៅវិញម្បាក់ដែរផ្លូវសត្វថ្មអ្នកអរគុណណាមិនមានចម្លែងម៉ូតូទៀតអ្នកអរគុណត្រង់អ្នកគេមកបដាក់ផ្សិតដល់អ្នកអរគុណហើយប្រាប់ផ្សិតភូងផាងផ្សិតបាក់យើងហ្នឹងថោកអ្នកអរគុណអើយឥឡូវនេះមកកឡូម៉ាន់ទេមកកឡូ5000ប៉ុណ្ណាអ្នកអរគុណអូឡៅយើងមកបន្តដល់ផ្លូវទៀតហើយនេះប្រៃភ្នំនៅខ្លៅយើងនេះអ្នកអរគុណនៅកន្លែងទៅលុបទឹកហ្នឹងកន្លែងតំបន់ទឹកខ្លាំងអ្នកអរគុណក៏ប៉ុន្តែខ្ញុំដើរលេងតាមនេះតាមខ្នល់ដើរមើលប្រៃភ្នំអីអញ្ចឹងណាអ្នកអរគុណអូមានម៉ូតូក៏ចុះមកបើលើទៀតអ្នកអរគុណដឹងមកធ្វើណាទេមកពីណាទៅណាទៅអ្នកអរគុណតោះបន្តវីដេអូយើងទៀតអ្នកអរគុណបន្តកន្លែងនេះហើយអ្នកអរគុណអូសតែបលែងអ្នកអរគុណដើមផ្ទឿអ្នកអរគុណស្លោខ្លាញ់អ្នកអរគុណឆ្ងល់ជក់ខ្លាញ់ណាបលែងប្រៃយើងអ្នកអរគុណតែដឹងទៅវិញនឹងមកខ្ញុំដល់ឬក៏អត់ទេអ្នកអរគុណតែដឹងបានធ្វើអីហូបបាយដែរតែដឹងដែរតែអរគុណទៅវិញឃើញផ្លូវចឹងមែននៅដីរៀបទេណាអ្នកនរអគ្នាយើងឡើងមកលើភ្នំណាឡើងមកលើកូនភ្នំណាអ្នកនរអគ្នាមែនឡើងមកនៅតាមដីរៀបទេអ្នកនរអគ្នាអើយណាថ្មធំធំណាអ្នកនរអគ្នានៅកន្លែងភ្នំរៀងខ្វាយើងកន្លែងប្រព័ន្ធទឹកស្អាតអូអ្នកនរអគ្នាខ្ញុំដើរបំបែកផ្លូវកន្លែងផ្លូវគេបំបែកមកទិសខាងលិចអ្នកនរអគ្នាណាខ្ញុំបំបែកផ្លូវនឹងហើយខ្ញុំឡើងមកខាងលើនេះឡើងមកបន្តទៀតអូនោះម៉ាក់ខ្ញុំក៏ចាប់ដើមដល់ដាក់បន្លែហើយអ្នកនេះនោះដាក់ដើមផ្ទឿអូធំធំអ្នកនរអគ្នាដើមឡងធ្លោះធ្លោះមកតាមព្រៃភ្នំយើងវាបន្លែព្រៃភ្នំយើងចឹងស្ងាញ់អ្នកនរអគ្នាសាច់ឡងផុយផ្អែមហ្មងមិញហ្នឹងម៉ែខ្ញុំក៏ដកដោះអស់អ្នកនរគ្នាដកដើមផ្ទឿពងផាងពងផាងហ៎ដកចេញពីដីអ្នកនេះនោះអ្នកនរនេះក៏កំពុងតែដកដើមផ្ទឿនៅតាមព្រៃភ្នំយើងហ្នឹងអ្នកនរគ្នាដកដោះបានមកចន្លោះព្រោះបន្លែព្រៃអ្នកនរគ្នាអត់ភ័យខ្លាចខ្វះខ្លាចលឺខ្លាចអីអត់មានខ្លាចថាខាត់លុយខាត់អីអ្នកនរគ្នាដល់បានញ៉ាំខ្លួនឯងចង់នេះក៏បានឆ្ងល់ជ្រក់ក៏បានឆាក៏បានអ្នកទាំងអស់គ្នាឆ្ងល់ជ្រក់អស់អ្នកទាំងអស់គ្នាថានិយាយពីត្រូវរសជាតិបញ្ជាអ្នកទាំងអស់គ្នាខ្ញុំធ្លាប់ញ៉ាំដែរពីមុនហ្នឹងញ៉ាំលើកទី1ហើយអ្នកទាំងអស់គ្នាបាត់ទៅនៅព្រៃមែនតាដែលដឹងថានឹងញ៉ាំកើតទេញ៉ាំលើកទី1ឆ្ងាញ់មែនអ្នកទាំងអស់គ្នាភ័យបដ ாய் អ្នកនេះអូថ្មសាហាវណាស់អ្នកឲ្យភ្នំឡើងបណ្ដឹងហត់នេះអ្នកគ្នាម្ដងវាឡើងបន្តទៀតហត់ឡាទេនេះនឹងយើងក៏ពុំធ្វើដំណើរឡើងទៅអ្នកទាំងអស់គ្នាចា៎អ្នកទាំងអស់គ្នាមានអនាគតដែលចង់មានសំណាប់អារម្មណ៍ចង់មកលេងនៅព្រៃភ្នំរាងខ្វាយយើងអ្នកគ្នាកន្លែងប្រពន្ធទឹកស្អាតណាតែឥឡូវនេះអត់ទាន់ស្អាតទេអ្នកគ្នាតែមានទឹកធ្លាក់ទឹកអីតិចស្រួលតិចចាត់តែពេលបន្តិចទៀតហ្នឹងគេស្ដារថ្មស្ដារអីហ្នឹងគេធ្វើគេចាប់ដើមពងលៀតពងរឹងកន្លែងយើងហ្នឹងអ្នកនរគ្នាកន្លែងសហគមន៍រាងខ្មៅយើងហ្នឹងប្រព័ន្ធទឹកស្អាតហ្នឹងគេចាប់ដើមពងលៀតវាស្ដារ
ធ្វើកន្លែងចេះចោះនឹងតែស្អាតលេខ1ហ្មងអ្នកទាំងគ្នាព្រោះនៅតំបន់រៀងខ្វល់អ្នកទាំងគ្នាច្បូកភ្នំច្បូកគុនភ្នំច្រើនណាស់អ្នកទាំងគ្នាហើយច្បូកប្រព័ន្ធទឹកធ្លាក់អីនេះច្រើនណាស់ទឹកធ្លាក់ភ្នំជ្រោះអីអូអ្នកឃើញនិយាយមិនបាច់មានដងស្ទឹងណាលកាទឹកជ្រោះប្រព័ន្ធទឹកស្អាតអីណានៃច្រើនអ្នកទាំងគ្នាអើយមានតាំងដល់លេងលើភ្នំដល់អីទៀតតែឪពុកម៉ែខ្ញុំក៏អសូវទំនេរអ្នកទាំងគ្នាអញ្ចឹងទៅក៏អសូវបានជួញខ្ញុំដល់លេងអ្នកទាំងគ្នាចាថ្ងៃនេះខ្ញុំទំនេរបានដល់លេងបានមើលព្រៃបានមើលទឹកធ្លាក់អីហ្នឹងដោយសារតែថ្ងៃស្អែកហ្នឹងខ្ញុំចាប់ដើមធ្វើដំណើរទៅរៀនវិញហើយអ្នកទាំងគ្នាចាមិនដឹងថ្ងៃណាបានមកលេងនៅផ្ទះទៀតទេអត់ដឹងដែរអ្នកទាំងគ្នាជំរឿនថ្ងៃណាគ្រូចម្រាក់គ្រូបាកង់បានមកលេងផ្ទះទៀតហើយអូណាឃើញអញ្ចឹងអ្នកទាំងគ្នានេះដីគេកែផ្សិតឡើងល្បាក់ល្បាញអស់ហើយអ្នកទាំងគ្នាអើយមានផ្សិតលេងអ្នកនរគ្នារកឃើញសម្លេងមករកផ្សិតទេអ្នកនរគ្នានេះខ្ញុំដើរលេងមើលទេសភាពព្រៃភ្នំយើងតំបន់ទាំងខាវយើងនោះមកបាន5ថ្ងៃហើយអ្នកនរបាន5ថ្ងៃហើយមកបាន5ថ្ងៃដល់ថ្ងៃឡើងស្អែកឡើងចាប់ដើមទៅរៀនវិញអ្នកនរទៅម៉ោង9ទៅវិញហើយខ្ញុំមិនចាញ់វីដេអូនេះម្ដងថ្ងៃណាយើងបានជួបគ្នាតិចតេអ្នកនរគ្នាចាអាចតែទៅរៀននឹងវល់រៀនវល់អីផងហើយវល់ធ្វើបាយការឲ្យគ្រូទៀតហើយក្តៅនៅអ្នកនរគ្នាមិនទុំទេតែពាក់អាវក្រាស់ពេកថ្មប្រេឈើអីអូស្អាតស្អាតអ្នកនរគ្នាយើងទៅថ្មញលងលងស្រលមានអាមិចក៏មានថ្មម៉ាក់គេនេះខ្ញុំអ្នកអរគ្នាអ្នកតូចអ្នកអរគ្នាថ្មតូចចឹងថ្មតូចចឹងអ្នកអរគ្នានិយាយពីថាអ្នកគ្នារឹសលេងនឹងក៏ថេតអ្នកគ្នាអ្នកគ្នារឹសលេងមិនទៅនឹងរឹសលេងបោះចោះបោះឡើងនិយាយទៅឲ្យតបានមកទៅនំដងដងរឹសថ្មលេងអ្នកគ្នាថ្មនឹងគ្នាលេងអុកមីគ្នាគ្នាគ្នាខ្ញុំក៏នៅថ្នាក់ទី6អ្នកអរគ្នាលេងអុកលេងអឺលេងត្រេះថ្មអីចឹងតែតើតើវិញអ្នកនរគ្នាចុះក្មេងហ៎អ្នកនរគ្នាតែឥឡូវនេះយើងធំហើយបានបន្តរៀននៅអនុវិទ្យាល័យហើយអ្នកនរគ្នាអូយក្តៅអ្នកនរគ្នាទេសភាពព្រៃភ្នំយ៉ាងស្អាតណាស់អ្នកនរគ្នាណៃហូនោះអ្នកនរគ្នានៅទីខាងនោះនោះហ៎ហើយកន្លែងមានដើមឈើខ្ពស់ជាងគេនោះអ្នកទាំងគ្នាណាឃើញអ្នកទាំងគ្នាតែខ្ញុំគេកន្លែងទឹកស្អាតដែលខ្ញុំទៅលេងមុននោះអ្នកទាំងគ្នាទៅលេងមុនអាកន្លែងខ្ញុំបញ្ចេញវីដេអូឲ្យអ្នកទាំងគ្នាឃើញណាកន្លែងនោះប្រព័ន្ធទឹកស្អាតនោះអ្នកទាំងគ្នាកន្លែងដែលខ្ញុំទៅលេងកន្លែងទឹកធ្លាក់ហ្នឹងអីយ៉ាក្នុងអ្នកទាំងនេះខ្ញុំដើរមកផ្លូវផ្សេងដើរមើលទីស្ភិបទីអីនៅតាមប្រមន្ប្រៃភ្នំនេះអ្នកនរគ្នាឲ្យតែឃើញល្បងល្បាញចូលនឹងតែគេកាយស្រិតអ្នកនរគ្នាអើយនឹងបានម៉ាងគីឡូទេនឹងបានម៉ាងគីឡូឲ្យម៉ាងគីឡូទេអ្នកនរគ្នាអត់បានមករកផ្សិតនៅកន្លះខាងបែកខាងហ្នឹងទេអ្នកនរគ្នាបានទៅបែកខាងអូរឹសចាបានដល់ផ្សិតនៅខាងអូរឹសចង់ដល់លេងស្ទឹងណាលកាអ្នកនរគ្នាទៅពេលវេលាខ្លីពេកហើយណាមួយស្ទឹងណាលកាស្ងាយទៀតអ្នកនរគ្នាចាអមេនពេលទំនេរទៅទេអ្នកនរគ្នាលក់នៅដល់ហើយលើភ្នំនោះអ្នកនរគ្នាមានឃើញអូននេះហត់ឃើញថ្មខ្មៅនឹងអរគ្នាថ្មនឹងធំណាស់អ្នកនរគ្នាហើយស្អាតទៀតធំបដោយថ្មនឹងនៅមកកំពូលភ្នំនឹងអ្នកនរគ្នាអ្នកនរគ្នាប្រហែលជាមើលឃើញព្រោះនៅក្នុងកាមេរ៉ាម្បាក់មើលដែរអ្នកនរគ្នារៀងស្អាតដែរហើយនៅក្រៅគេមើលឃើញស្បាថ្មពណ៌ខ្មៅហើយធំបដោយឥឡូវនេះយើងចាប់ដើមធ្វើការទឹកក្របអូមុខខាន់នៅឡើយគ្នាម៉ែខ្ញុំក៏ដើររមើលបន្លែនៅឡើយគ្នាដើមបន្លែផ្ទឺចាដើមណាស្រស់ស្រស់ក៏ដកនៅមកធំធំក៏ដកអូក៏ដកដើមតូចនឹងដើមធំដឹងទៅអ្នកនរគ្នាមកក៏មកដល់ណាស់ជាខ្ចីឆ្លងដល់ទៅដើមធំឥឡូវនេះចាប់ដើមធ្វើការចោះហើយនៅឡើយនេះសត្វនេះនេះសត្វភុងផាងឯង